ទស្សនិកជនទាំងអស់គ្នាដឹងថាលេខ9គឺជាកម្មវិធីរបស់យើងលេខ9គឺជាកម្មវិធីផ្សព្វផ្សាយដែលមានលក្ខណៈចម្រុះកំសាន្តនិងបំផុសគំនិតហើយលេខ9មានផ្សាយតាមរយៈទូរទស្សន៍វិទ្យុអ៊ីនធឺណិតនិងអត្ថបទមកពុំដែលយុវវ័យកម្ពុជាគ្រប់រូបអាចចូលរួមបានទាំងអស់គ្នាកម្មវិធីនេះចាប់ផ្ដើមនៅថ្ងៃទី15ខែមករាឆ្នាំ2012នេះហើយហើយអ្នកទាំងអស់គ្នាដឹងថា អ្នកលោកប្រពន្ធគឺជាអ្នកណែអត់អ្នកលោកប្រពន្ធគឺជាយុវជនដែលចូលរួមផ្សព្វផ្សាយនៅក្នុងកម្មវិធីរបស់យើងដោយការផ្តល់ព័ត៌មានដល់ប្រិយមិត្តឬអញ្ជើញប្រិយមិត្តឲ្យចូលរួមក្នុងកម្មវិធីរបស់យើងហើយអ្នកដែលចែកចាយនៅព័ត៌មានទាំងអស់នោះគឺជាអ្នកលោកប្រពន្ធតាមអ្នកលោកប្រពន្ធនឹងធ្វើអ្វីខ្លះអ្នកលោកប្រពន្ធគាត់នឹងជួយដំណឹងដល់យុវជននៅក្នុងតំបន់របស់គាត់អំពីកម្មវិធីរបស់យើងហើយនឹងអញ្ជើញមិត្តភក
ូលរួមឆ្លើយសំណួរដើម្បីស្រង់មតិនិងសំណួរចម្លើយតាមរយៈសារទូរស័ព្ទជាដើមអ្នកលេខ9គឺជាអ្នកដែលស្ម័គ្រចិត្តនៅក្នុងការពន្យល់អំពីកម្មវិធីរបស់ពួកយើងទៅដល់យុវជនដទៃទៀតឬក៏វិធីផ្ញើជារូបថតឬក៏វីដេអូមកកាន់កម្មវិធីយើងហើយអ្នកលេខ9គាត់នឹងជួយដល់ក្រុមការងាររបស់ពួកយើងនៅពេលដែលយើងចុះទៅដល់តំបន់របស់ពួកគាត់តាមអ្នកលេខ9នឹងទទួលបានអ្វីពីកម្មវិធីរបស់យើងគាត់នឹងអាចចូលរួមលេងល្បែងនៅជាមួយនឹងពួកយើងក៏ដូចជាធ្វើជាមិត្តរបស់យើងនៅក្នុង Facebook ហើយក៏អាចដឹងអំពីព័ត៌មានថ្មីៗរបស់យើងមុនគេបងអស់ជួយក្រុមការងារលេខ9ធ្វើឲ្យគាត់មានឱកាសចូលរួមដោយផ្ទាល់នៅក្នុងកម្មវិធីរបស់យើងអ្វីដែលសំខាន់ជាងនេះទៅទៀតនោះគឺជួយអង្គការនិងមិត្តភ័ក្តិរបស់គេចូលរួមយ៉ាងសកម្មនៅក្នុងកម្មវិធីលេខ9របស់យើងដែលជាព្រឹត្តិការណ៍ដ៏ទាក់ទាញបំផុតដល់យុវជនទូទាំងប្រទេសឲ្យចូលរួមនៅក្នុងសកម្មភាពដើម្បីសម្រេចចិត្តនៅក្នុងបញ្ហាដែលទាក់ទងជាមួយនឹងជីវិតរបស់ពួកគេអញ្ចឹងរងចាំការទៀតចូលរួមជាមួយយើងទាំងអស់គ្នា